ដើរចូលពេទ្យមនុស្សចេញមកវិញខ្មោចស្លាប់ដើរចូលពេទ្យនៅមានគ្រាន់បើឯងមានឡានមានម៉ូតូដល់ចេញមកវិញអស់ឡានអស់ម៉ូតូគេទៅលក់ឲ្យគេ បាទ ឲ្យមានទំនុកចិត្តខ្ពស់សម្រាប់អ្នកជំងឺទៅលើពេទ្យខ្ញុំលើកឡើងកត្តាពីរវាមានកត្តាច្រើនកត្តាទី1គឺគេហៅថាគុណភាពសេវាកន្លែងណាដែលមានគុណភាពអ្នកជំងឺគាត់អត់មែនអត់បញ្ញាទេសូម្បីតែគាត់ទិញក៏អាវគាត់ទិញអីឲ្យតែមានគុណភាពគាត់សុខចិត្តយ៉ាងម៉េចយើងនិយាយពីគុណភាពសេវាសុខាភិបាលបើយើងមើលរូបមន្តគេឲ្យមានរូបមន្តគេណាយើងអាចមើលរូបមន្ត ISO ឬក៏យើងអាចមើលរូបមន្ត ESQM មានរូបមន្តច្រើនទៀត ESQM នេះរូបមន្ត European Foundation Quality Management មើលគុណភាពអញ្ចឹងបើមើលគុណភាពយ៉ាងហោចណាស់ក៏យើងមើល5ចំណុចដែរអញ្ចឹងស្តង់ដាមិនស្តង់ដាយើងត្រូវមើល5ហ្នឹងទី1យើងត្រូវមើលស្តង់ដាថ្នាំសំណួរទោះថាស្រុកយើងនេះមានថ្នាំមានស្តង់ដាទេមិនមែនអត់ស្តង់ដាទេ protocol មានស្តង់ដាមានប៉ុន្តែគ្រាន់តែវាទាបជាងបើយើងមើលស្តង់ដាថ្នាំរបស់មន្ទីរពេទ្យគុណធបុប្ផាស្តង់ដាថ្នាំរបស់មន្ទីរពេទ្យបង្អែកយើងខុសគ្នាកន្លែងនេះមានការជជែកគ្នាច្រើនថាហេតុអីមិនយកអាខ្ពស់មិនយកអាថ្លៃដោយគុណធបុប្ផាអី Rosefin អីគាត់ទៅទិញផ្ទាល់ហ្មងពីក្រុមហ៊ុន Rose មកយើងមិនបានទិញអញ្ចឹងទេយើងកំង ហេតុអីបានយើងមិនអាចអញ្ចឹងគេបញ្យល់ចេះខ្ញុំជជែកជាមួយមិត្តភ័ក្តិច្រើននៅខាង pharmacy គាត់ថាបើយើងមានលុយតិចទិញបកងមួយអស់20ដុល្លារ1គីឡូអញ្ចឹងហូបបានតែមួយគ្រួសារប្រហែល4 5នាក់ប៉ុន្តែបើ20ដុល្លារហ្នឹងយើងត្រូវការឲ្យមនុស្សហ្នឹងវា20គ្រប់ហូបអត់កើតអញ្ចឹងបានមួយគ្រួសារអញ្ចឹងត្រូវទិញប្រហុក ចឹងមានន័យថាទិញទឹកត្រីឬក៏ទៅធ្វើត្រីប្រហុកហើយអញ្ចឹងត្រូវធ្វើអញ្ចឹងបានន័យថាស្តង់ដាហ្នឹងវាទាបហើយថ្នាំណាទី1ថ្នាំយើងក៏ធ្លាប់ហ៊ូដេលេច្រើនថ្នាំយើងក៏ resistant ខ្ពស់បានន័យថាភាពស៊ាំនឹងក៏វាខ្ពស់ធ្លាប់ក្រសួងសុខាភិបាលធ្លាប់ប្រកាសថ្នាំយើងក៏ធ្លាប់បវលមកវិញណាពេលរកឃើញណាអញ្ចឹងស្តង់ដាណាហ្នឹងទី1ទី2បច្ចេកទេសគ្រូពេទ្យមិនអន់នេះគ្រូពេទ្យស្រុកខ្មែរយើងនឹងប៉ុណ្ណឹងប្រជែងមួយបារាំងមួយអាមេរិកមួយសិង្ហបុរីបានជាពិសេសគឺគ្រូពេទ្យដែលគាត់រៀនដុកទ័រហើយគាត់ទៅយកឯកទេសនៅក្នុងប្រទេសឬក្រៅប្រទេសស្រុកបារាំងក៏អីដូចគ្នាហើយគ្រូពេទ្យធំធំនៅក្នុងស្រុកខ្មែរយើងដូចជាគ្រុយយុទ្ធសិនរា